Okay guys, welcome back. ស្អីយើងមានមុខបាំងគឺញ៉ាំមី as you can see យើងមានប៉ាតេមានប្រហិតមានមីមានពងទាមាន hot dog។ ខ្ញុំចង់ឆ្លៀតប្រម៉ូទអ្នកនរគ្នាតិចប្រហិតហ្នឹងគឺខ្ញុំទិញពីហាងជំទាវទូចដាក់ស្មៃពេជ្រគឺគាត់មានលក់ប្រហិតនៅខាងសាន់ហ្វេយើងផ្ទាល់មានប្រហិតគ្រប់មុខបងប្អូនអាចរកទៅគាត់អូនេះប៉ាតេនេះប៉ាតេអាប៉ាតេមិញហ្នឹងបងស៊ីវ៉នគាត់ឲ្យខ្ញុំអឺគាត់ហូបអត់អស់គាត់ទិញមីគាត់ហូបអត់អស់គាត់ក៏ចែកខ្ញុំទៅគាត់ថាគឺណៃញ៉ាំបងញ៉ាំអត់អស់ដែរចឹងកុំចោលទេអនឯងយកទៅស៊ីហ្មងទៅខ្ញុំក៏យកមកដាក់នៅលើចានហ្នឹងដែរទៅហើយប្រហិតហ្នឹងដែរដូចខ្ញុំនិយាយពីដើមអញ្ចឹងគឺប្អូនខ្ញុំជំទាវទូចតាក់ស្មៃពេជ្រគាត់មានលក់អាចរកបានរោងចក្រសាន់ហ្វែហើយមីកញ្ចប់ហ្នឹងខ្ញុំទិញគេដែរទេនៅស្រុកខ្មែរអាចរកបានហើយខ្ញុំបន្តការញ៉ាំមួយយើងទៀតបងប្អូនគ្នាឃើញវីដេអូហ្នឹងអញ្ចឹងគឺអូលើកដៃលើកជើងណាស់ហែង okay ខ្ញុំបន្តទៀតអានេះប៉ាតេទំនងឆ្ងាញ់មែនទែនហើយប៊ីក្លាប់ចានមិញអានេះអាសាក់ស្លាប់ណាស់ okay យើងបន្តទៀតញ៉ាំមីបន្តទៀតញ៉ាំមីទាំងអស់នោះបងកញ្ចប់ទាំងអស់គ្នាខ្ញុំញ៉ាំ4កញ្ចប់ម្នាក់ឯងហើយដាក់ប្រហិតពងទា2គ្រាប់ហ្នឹងទៀតនិយាយទៅហល់ដែរឥឡូវយើងបន្តញ៉ាំទៀតមិញនិយាយឆ្លក់ទឹកមាត់ឥឡូវយើងឈប់សិនឥឡូវយើងបន្តញ៉ាំទៀតមានជីមានតសក់មានអីទិញបានមួយប្រហិតហ្នឹងតសក់ហ្នឹងនិយាយទិញប្រហិត3ហ្នឹងបានតសក់3ចំណិតបងប្អូនឥឡូវយើងបន្តទៀតអូរកស៊ីចានទៀតអានេះសាហាវណាស់ឥឡូវយើងផឹកទឹកសិនដោយសារញ៉ាំមីមុនវាអួលឡើងអញ្ចឹងណាអញ្ចឹងយើងបន្តដំណើរយើងទៅមុខទៀតថ្ងៃនេះថ្ងៃថ្មីអញ្ចឹងយើងបន្តញ៉ាំ។